ស្ដីអ្នកទាំងអស់គ្នាខ្ញុំឈុននៅវីសូមស្វាគមន៍មកកាន់ Channel Discover the Stock Market ឬរៀនស្វែងយល់ទីផ្សារភាគហ៊ុននៅក្រៅប្រទេសចា៎អញ្ចឹងដោយដែលអ្នកទាំងអស់គ្នាបានដឹងអញ្ចឹងនៅក្នុង Channel ឬក៏ Page ការវិនិយោគក្រៅប្រទេសនេះគឺខ្ញុំធ្វើឡើងក្នុងគោលបំណងចង់ចែករំលែកបទពិសោធន៍ដែលខ្ញុំមានតាក់ទងទៅនឹងការធ្វើវិនិយោគនៅក្រៅប្រទេសឲ្យបងប្អូនខ្មែរគាត់មានការយល់ដឹងអញ្ចឹងគាត់ក៏មានឱកាសធ្វើការវិនិយោគនៅក្រៅប្រទេសបានដែរចា៎អញ្ចឹងវីដេអូឃ្លីបរបស់ខ្ញុំថ្ងៃនេះគឺមានចំណងជើងថាកុំទិញក្រុមហ៊ុនប្រភេទនេះបើមិនចង់ខាតអញ្ចឹងអ្នកទាំងអស់គ្នាឆ្ងល់ហើយថាក្រុមហ៊ុនប្រភេទនេះនឹងក្រុមហ៊ុនយ៉ាងម៉េចចា៎អញ្ចឹងប្រសិនបើអ្នកទាំងអស់គ្នាចង់ដឹងអ្នកទាំងអស់គ្នាអាចតាមដានវីដេអូឃ្លីបនេះពីដើមដល់ចប់អញ្ចឹងអ្នកទាំងអស់គ្នានឹងបានដឹងថាតើក្រុមហ៊ុនប្រភេទណាដែលយើងមិនគួរធ្វើ investment បានន័យថាយើងមិនគួរធ្វើវិនិយោគប៉ុន្តែប្រសិនបើអ្នកទាំងអស់គ្នាកំពុងតែមើលវីដេអូឃ្លីបរបស់ខ្ញុំនេះហើយមិនតបបានคลิกលើ Subscribe ឬក៏កណ្ដឹងអ្នកទាំងអស់គ្នាអាចធ្វើឲ្យលើនឹងបានពីព្រោះខ្ញុំតែងតែអាប់ឡូតវីដេអូថ្មីថ្មីជារៀងរាល់សប្ដាហ៍តាក់ទងទៅនឹងអ្នកដែលរស់នៅស្រុកខ្មែរក៏អាចធ្វើវិនិយោគនៅក្រៅប្រទេសជាពិសេសប្រទេសអាមេរិកនេះបានដែរចា៎អញ្ចឹងបកមកវិញតាក់ទងទៅនឹងប្រធានបទរបស់យើងដែលខ្ញុំនិយាយថាកុំទិញ stock ប្រភេទនេះបើអ្នកទាំងអស់គ្នាមិនចង់ខាតតើ stock ប្រភេទនេះនឹងគឺ stock យ៉ាងម៉េចអូខេអញ្ចឹងខ្ញុំនឹងប្រាប់អ្នកទាំងអស់គ្នាស្តុកដែលខ្ញុំមិនចង់ឲ្យអ្នកទាំងអស់គ្នាទិញនឹងឬក៏ធ្វើការវិនិយោគនឹងតែគេហៅថា penny stock អូខេពាក្យអង់គ្លេសគេហៅថា penny stock penny stock នេះបាននិយាយឲ្យសាមញ្ញពាក្យថា penny នឹងវាដូចជាកាក់ដូចជាសេនអញ្ចឹងបានន័យថាស្តុកដែលថោកថោកអ្នកទាំងអស់គ្នាមិនគួរទិញស្តុកប្រភេទនឹងទេប៉ុន្តែអ្វីដែលខ្ញុំនិយាយនេះមិនមែនមានន័យថាត្រូវ 100% នោះទេប្រសិនបើអ្នកទាំងអស់គ្នាបានធ្វើការស្រាវជ្រាវអំពី penny stock បានន័យថា stock ថោកថោករបស់ក្រុមហ៊ុនណាមួយហើយអ្នកទាំងអស់គ្នាមានចំណឿចិត្តជឿទុកចិត្ត 100% ថាក្រុមហ៊ុននឹងមានឱកាសរីកចម្រើនដោយអ្នកទាំងអស់គ្នាមានចំណឿយ៉ាងមុតមមពីការធ្វើ research ទៅអ្នកទាំងអស់គ្នាឃើញឱកាសរបស់វាអ្នកទាំងអស់គ្នាទិញទៅអូខេពីព្រោះមាន stock មួយចំនួនក៏អាចឡើងដែរដូចជា stock ថ្នាំពេទ្យនៅសហរដ្ឋអាមេរិកមុន covid នេះវាតម្លៃវាតាមរៀល2រៀលទេវាអាចឡើងដល់ទៅ100ដុល្លារឬក៏80 90ដុល្លារក៏មានដែរប៉ុន្តែឱកាសបែបនេះគឺវាមានតិចដូច្នេះហើយខ្ញុំក៏ចង់និយាយថាខ្ញុំមិនហាមឃាត់ទេបើសិនបើអ្នកទាំងអស់គ្នាចង់ទិញ penny stock នេះតែអ្នកទាំងអស់គ្នាត្រូវមានការប្រុងប្រយ័ត្នអញ្ចឹងខ្ញុំចង់ប្រាប់អ្នកទាំងអស់គ្នាថាហេតុអ្វីបានជាខ្ញុំនឹងមិន suggest បានទេថាមិនស្នើឲ្យអ្នកទាំងអស់គ្នានឹងទិញ penny stock ចា៎អញ្ចឹងចំណុចទី1នៅក្នុងការទិញ penny stock នេះអ្នកទាំងអស់គ្នាដឹងទេវាមិនអាចឡើងបានឡើងដល់ទៅ200%ជួនកាលយើងទិញ1រៀលវាអាចឡើងដល់ទៅ2រៀលឬក៏1រៀល5កាក់ប៉ុន្តែនៅពេលដែលយើងទិញតែ100ឬ200ដុល្លារអ្នកទាំងអស់គ្នាចំណេញ 100% ក៏ចំណេញបានតែ100 200ដុល្លារត្រឡប់មកវិញដែរអញ្ចឹងត្រូវអត់ចា៎អញ្ចឹងនៅពេលហ្នឹងដើម្បីឲ្យចំណេញច្រើនមនុស្សដែលច្រើននៅពេលដែលគេទិញ penny stock គេអាចទិញ100ដុល្លារគេទិញ10,000 និង 10,000 អញ្ចឹងគេ expect ថាម៉េចគេរំពឹងថានៅពេលដែល stock នឹងឡើងតែពាក់កណ្ដាលឬក៏ឡើង 100% ពី1ដុល្លារទៅ2ដុល្លារអញ្ចឹងគេនឹងចំណេញដុបតែម្ដងអញ្ចឹងគេហ៊ានយកលុយរាប់ម៉ឺនដុល្លារទៅធ្វើការវិនិយោគជាមួយ stock ប្រភេទហ្នឹងជាមួយក្រុមហ៊ុនប្រភេទហ្នឹងតែខ្ញុំគិតថាហ្នឹងវាគឺជាភាពបន្ថយបន្ថានខ្ពស់មែនតើពីព្រោះហេតុអីទី1គឺយើងចំណាយទុនដ៏ច្រើនដល់ទៅថ្នាក់ពាន់និងម៉ឺនដុល្លារទៅទិញ stock នៅក្រុមហ៊ុនតូចតាចអញ្ចឹងឱកាសឡើងនោះវាមិនងាយមានទេអូខេអញ្ចឹងរយៈពេលនៃការរង់ចាំឲ្យ stock នឹងឡើងហ្នឹងវាមានរយៈពេលយូរនោះគឺជាចំណុចទី1អញ្ចឹងបានន័យថាយើងកប់ដើមរីឯចំណុចទី2អ្នកទាំងអស់គ្នាដឹងទេនៅពេលដែលយើងទិញ stock របៀប penny stock នោះមានន័យថាម៉េចមានន័យថាក្រុមហ៊ុននោះគឺជាក្រុមហ៊ុនតូចមាន capital តិចគឺមានដើមទុនតិចអញ្ចឹងនៅពេលដែលមានរឿងអីកើតឡើងឧទាហរណ៍ដូចជាសេដ្ឋកិច្ចអាមេរិកអត់ល្អឬក៏ក្រុមហ៊ុននឹងជួបហានិភ័យអីមួយក្រុមហ៊ុននឹងអត់មានលុយមកទប់ទល់ការខាតបង់ទេអញ្ចឹងឱកាសនៃគេហៅថាខ្សែទុនបែងកាប់ស៊ីនឹងគឺវាមានខ្ពស់ពីព្រោះគេអត់មានលុយសកួរសម្រាប់ទប់ទល់ហានិភ័យដែលបានកើតឡើងឯងវាអត់ដូចជាក្រុមហ៊ុនធំៗដែលគេមានលុយវល់ billion ដើម្បីទប់ទល់ក្រុមហ៊ុនគេនឹងនៅពេលដែលសេដ្ឋកិច្ចអត់ល្អឬក៏មានហានិភ័យអីមួយកើតឡើងអញ្ចឹងអ្នកទាំងអស់គ្នាបានយកលុយរាប់ម៉ឺនដុល្លារទៅវិនិយោគជាមួយក្រុមហ៊ុនដែលជាក្រុមហ៊ុនតូចតាចដែលមានដើមទុនតិចអញ្ចឹងឱកាសនៃការខ្សែទុននឹងគឺវាអាចមានច្រើនចា៎នឹងគឺជាចំណុចទី2រីឯចំណុចទី3ចំណុចនេះគឺសំខាន់មែនតើនៅពេលដែលយើងធ្វើវិនិយោគយើងត្រូវមើលថាតើ stock ដែលយើងចង់ទិញហ្នឹងក្រុមហ៊ុនដែលយើងចង់ទិញហ្នឹងក្នុងមួយថ្ងៃមួយថ្ងៃតើមានគេទិញលក់ជួញដូរ stock ហ្នឹងច្រើនប្រហែលណាអញ្ចឹងអ្នកទាំងអស់គ្នានៅពេលដែលអ្នកទាំងអស់គ្នាទិញ penny stock អ្នកទាំងអស់គ្នាត្រូវមើល value បានន័យថាទំហំនៃការលក់ចេញទិញចូលផល
ក្រុមហ៊ុនមួយហ្នឹងតើវាចរន្តវាយ៉ាងម៉េចដែរពីព្រោះថាក្រុមហ៊ុនធំៗឧទាហរណ៍ដូចជា Google Facebook ជាដើមនៅក្នុងមួយថ្ងៃគេជួញដូរស្តុកគេហ្នឹងគេហៅថាជា average ជាមធ្យមគឺរាប់លាន stock បានន័យថាលក់ចេញទិញចូលចុះបើយើងទិញ 1000 stock 10000 stock នៅពេលដែលយើងដាក់លក់ភ្លាមគ្រាន់តែយើង click submit បានន័យថាយើង click បញ្ជូនទៅគឺយើងលក់បានភ្លាមគឺចំណាយពេល 1 second okay តាមមកម៉ាស៊ីកងគឺយើងលក់បានភ្លាមមិនថា 1000 stock 10000 stock ឬ 20000 stock ទេអត់មានអីបបាក់តតែសោះប៉ុន្តែនៅពេលដែលអ្នកទាំងអស់គ្នាទិញក្រុមហ៊ុនទូទូចឬមួយក៏ក្រុមហ៊ុន penny stock ឬក៏ក្រុមហ៊ុនណាមួយដែលគេមិនសូវស្គាល់ជួនកាលនៅក្នុងមួយថ្ងៃហ្នឹងវាចរន្តនៃការលក់ចេញទឹកចូលនោះមានតែប្រមាណ 1000 ប្រមាណ 10000 transaction ទេអញ្ចឹងនៅពេលដែលអ្នកទាំងអស់គ្នាទិញហើយអូម៉ានអ្នកទាំងអស់គ្នាទិញ 20000 ដុល្លារបាន 20000 stock អ្នកទាំងអស់គ្នាជួប ចាច់លក់ភ្លាមជួនកាលអត់មានអ្នកទិញទេអញ្ចឹងអ្នកទាំងអស់គ្នាត្រូវការលុយអ្នកទាំងអស់គ្នាអាចកៀងបានន័យថាយើងលក់អត់ចេញ okay ដោយសារអត់មានអ្នកមានចំណាប់អារម្មណ៍ចង់ទិញស្តុកយើងអញ្ចឹងអ្នកទាំងអស់គ្នាត្រូវប្រុងប្រយ័ត្នចំណុចហ្នឹងមែនតើចំណុចដែលខ្ញុំនិយាយទី 3 នេះគឺវាមិនអាប់ឡាយតែចំពោះផេនីស្តុកទេចំពោះក្រុមហ៊ុនណាក៏ដោយអ្នកទាំងអស់គ្នាត្រូវមើលទំហំនៃការជួញដូរផុសក្រុមហ៊ុនហ្នឹងថាតើក្នុងមួយថ្ងៃមួយថ្ងៃ stock នឹងលក់ចេញទិញចូលនោះវាមានចំនួនច្រើនដែរអត់កុំឲ្យយើងជាប់ម្ទេអាចបានន័យថាយើងទិញហើយយើងមិនអាចលក់ទៅតាមចំណង់ចំណូលចិត្តតម្រូវការដែលយើងចង់លក់ឬក៏ចង់ទិញអញ្ចឹងអ្នកទាំងអស់គ្នាត្រូវប្រយ័ត្នអំពីបញ្ហាហ្នឹងប៉ុន្តែជាសរុបមកវិញដូចខ្ញុំបាននិយាយអញ្ចឹងមិនមែនថារាល់ penny stock ទាំងអស់នោះសុទ្ធតែមិនល្អទេសំខាន់គឺអ្នកទាំងអស់គ្នាត្រូវធ្វើ research បានន័យថាធ្វើការស្រាវជ្រាវហើយយល់អំពីគោលបំណងរបស់ក្រុមហ៊ុនហ្នឹងថាតើនៅក្នុងថ្ងៃអនាគតគឺចង់ធ្វើអីគេមាន target គេមានគោលដៅរបស់គេហ្នឹងយ៉ាងម៉េចខ្លះបើអ្នកទាំងអស់គ្នាមានជំនឿធម្មតាក្រុមហ៊ុនខ្លះពេលខ្លះវាទៅតែ start up បានន័យថាទៅតែចាប់ដើមជួនកាលវាទូចអញ្ចឹងឯងប៉ុន្តែបើសិនវាមានឱកាសនៃការរីកចម្រើនអ្នកទាំងអស់គ្នាក៏គួរអាចប្រថុយបានដែរថាយើងអាចទិញទៅ penny stock ហ្នឹងពីព្រោះជួនកាលក៏វាអាចឡើងបានដែរ okay ដូចជាស្តុកខ្លះដែលខ្ញុំឃើញកាលពី3-4ខែមុនវាតែ 4 ដុល្លារឯងពេលដែលវាចាប់ដើមលក់ដំបូងអញ្ចឹងបន្ទាប់មកវាឡើងដល់ទៅឥឡូវហ្នឹងបច្ចុប្បន្នហ្នឹងវាឡើងដល់ទៅជាង 50 ដុល្លារចាហ្នឹងក៏ជាចំណុចមួយដែលយើងគួរតែយកចិត្តទុកដាក់ដែរប៉ុន្តែអ្នកទាំងអស់គ្នាត្រូវមើលទៅលើដើមទុនរបស់ក្រុមហ៊ុនហ្នឹងថ្វីត្បិតតែក្រុមហ៊ុនហ្នឹងវាថោកមែនដូចថា we start ពី មក stock មក share ត្រឹមតែ3-4 ដុល្លារមែនប៉ុន្តែយើងចង់ដឹងថាតើដើមទុនវានឹងមានប្រមាណក្រុមហ៉ុនខ្លះគេ start ត្រឹមតែ 3-4 ដុល្លារមែនតែដើមទុនគេមានមិនថា million ទេដល់ទៅ billion អញ្ចឹងបានន័យថាឱកាសនៃក្រុមហ៊ុននឹងអាចរីកចម្រើននឹងមានច្រើនតែក្រុមហ៊ុនខ្លះ start មក 3-4 ដុល្លារហើយមានលុយតែ 2-300 លាន អ្នកទាំងអស់គ្នាក៏គួរតែប្រយ័ត្នដែរវាតិចពេកអញ្ចឹងដូចខ្ញុំនិយាយអញ្ចឹងវាចូលដល់ចំណុចទី 2នៅពេលដែលមានអីកើតឡើងក្រុមហ៊ុននឹងវាអាចមានឱកាសនៃការខ្សែទុននឹងវាមានខ្ពស់ចា៎អញ្ចឹងសូមអរគុណដែលបានតាមដានទស្សនាវីដេអូឃ្លីបរបស់ខ្ញុំ